3ខែគត់ដងអាហ្នឹង3ខែគត់ឈ្មោះវា2គីឡូ6 7ខាំហ្នឹងធំនេះ2គីឡូ7ខាំហ្នឹងធំវាហើយចំណៃវានេះផ្លែកខប់ហ្នឹងឯងហើយល្អណាស់បងប្អូនហើយចំណៃទៅវាទៅមន់សែមិនថាមន់សែយើងមន់ប្រភេទមន់បរទេសប្រភេទបាក់សៃផ្សេងផ្សេងកាលណាយើងទៅលបពីទូចឲ្យស៊ីផ្លែកខប់ឲ្យស៊ីចំណៃចោសូឡាឲ្យស៊ីចំណៃដែលយើងមាននៅផ្ទះយើងដូចជាបន្លែស្លឹកបាសស្លឹកឆៃយ៉ាស្រូវលាក់នឹងលាក់ឯហ្នឹងគឺវាស្គាល់វាស្គាល់ចំណៃគេដាក់មកវាស៊ីតែបើអត់ដែលឲ្យសោះហើយយើងឲ្យស៊ីតែចំណៃយើងយករបស់ហ្នឹងទៅឲ្យវាភ្លាមបោះឲ្យស៊ីគឺវាចឹកអលាស់អត់ទាំងស៊ីទេអត់ស៊ីអត់មើលអត់ស៊ីទេវាមិនចូលចិត្តស៊ីទេតែបើទៅលាប់ពីទូចគាត់តែឃើញយើងកាន់ស្លឹកឆៃយ៉ាឬក៏ផ្លែកខប់បោះចូលវាចាប់ដើមចឹកស៊ីថ្ងៃហ្នឹងវា3ខែហើយដល់ថ្ងៃហ្នឹងវា3ខែណាអាយុ3ខែអាយុ3ខែទម្ងន់2គីឡូជាងឈ្មោល2គីឡូជាង7គីឡូណាហើយញីក៏1គីឡូ7 1គីឡូ8ដែរនេះញីនេះក៏7 2គីឡូដែរអញ្ចឹងសួរថាវាពេញពងមកហើយទម្ងន់វាប្រហែលហើយអាយុវាប្រហែលដូចតមន់យើងអញ្ចឹងវា5ខែជាងណាវា5ខែជាងហើយទម្ងន់ចំពោះឈ្មោលដែលអាចជន់មេបានដែលបកកកំណើតល្អគឺវា7ខែណាអាយុ7ខែដូចតមន់យើងអញ្ចឹងមេវា5ខែ5ខែជាងហ្នឹងគឺវាអាចសុទ្ធវាមានបកកកំណើតល្អបានហើយតែបើពងដំបងដំបងក៏យើងអាចចូលដែរណាអត់ចូលទេសុទ្ធពងដំបងមិនថាមន់ស្រែយើងមន់បរទេសអីគឺវាអត់មិនសូវមានមេជីវិតល្អទេអញ្ចឹងលើកទី2ចាំយកណាយើងលើកទី2យើងយកភ្ញាស់ទៅយើងយកញ៉ាំយកញ៉ាំបានអត់អីទេតែសម្រាប់និយាយនេះសម្រាប់តែការភ្ញាស់ហ្នឹងយកតែបន្តពូជភ្ញាស់ទេគឺមិនអាចយកបានទេអត្រាញុះអត់សូវល្អកូនក៏អត់សូវល្អដែរពូជយើងយកទីពងពីពងទី2ឡើងដើម្បីយកទុកពូជយើងយកពងទី2ទៅយើងអាចជ្រើសរើសយកបានអានេះជើងវាចាប់ដើមឡើងហ្នឹងណាពូនេះជើងវាចាប់ដើមឡើងធំហ្នឹងឡើងធំហើយដោយសារមករយៈនេះអាកាសធាតុវាក្តៅអញ្ចឹងយើងត្រូវការឲ្យចំណីណាដែលមានជាតិទឹកច្រើនទៅជាចកសូឡាហ្នឹងគឺវាមានជាតិទឹកច្រើនណាផ្លែក៏ខប់ផ្លែចំណី33យកទៅចំណី33នៅស្ងួតវាអត់សូវស៊ីទេហើយពេលដែលមេឃក្តៅចេះមកមិនអាចដាក់ចំណីឲ្យទេដកចំណីចេញដាក់ទៅទឹកបានហើយអាហ្នឹងការថែទាំរបស់វាល្អកាលណាចំណីវាយើងឲ្យស៊ីចំណីសុទ្ធក្តៅណាកាសធាតុក្តៅមេឃក្តៅហើយសាច់មាន់ស៊ីចំណីអាចំណីធំអាចំណីសម្រាប់ហ្នឹងគឺវាក្តៅទៀតវាមានប្រូតេអ៊ីនច្រើនវាក្តៅក្តៅទល់នឹងក្តៅវាមានបញ្ហាដល់មាន់ហើយអញ្ចឹងចាំឲ្យមេឃត្រជាក់អាកាសធាតុត្រជាក់ចាំឲ្យស៊ីមាន់តែដាក់យើងដាក់ឲ្យដឹងតែពីស៊ីហើយម៉ោងណាក៏វាស៊ីដែរតែបើយើងលៃលោកម៉ោងពេលវេលាថាមើលអាកាសធាតុវាយើងត្រជាក់ចាំដាក់ឲ្យស៊ីទៅមិនសុខពេលល្អហើយមានពេលប្រឡែងវាដាខ្លះនេះងាយតិចខ្ញុំឲ្យវាដាមកក្រៅដល់សារងាយតែពួកធំធំនោះវាចូលត្រង់អស់យើងបិទធំវាទៅឲ្យពួកនេះដាម្ដងអត់ឲ្យនៅក្នុងធំរហូតទេណានៅក្នុងធំរហូតអត់បានទេណាបញ្ចេញឲ្យវាដាមកក្រៅដាមកក្រៅដាមកវាលយើងបាក់ទ្វារទៅវាចេញមកវាលចឹកផ្លែឈើចឹកស្មៅចឹកអីស៊ីចឹងទៅឥឡូវថ្ងៃពួកនេះនៅក្នុងចាពួកធំធំនេះវានៅក្រៅចាអញ្ចឹងហ៊ានតែប្រឡែងមកវាចឹកអានេះអស់អានេះស្លូតជាពិសេសពួកអាទុយទុយនេះអត់បានទេអាទុយទុយនេះកាចនេះពួកអាទុយទុយល្អៗនឹងកាចណាស់ហ្នឹងអត់បានទេចឹកងាប់អស់វាចឹងមកវាចេញមកស៊ីស្មៅបៃតងនេះស្មៅបៃតងនេះថ្ងៃនេះយើងពួកនេះឡើងត្រង់យើងដាក់ចំណីឲ្យស៊ីបិទត្រង់អានេះទៅយើងបើកពួកអានោះឲ្យស៊ីអញ្ចឹងចាំមន់ប្រឡែងយើងចាំច្រើនពួកមិនអាច
มันอาจจะปลែងក្នុងពេលតែមួយបានទី1វាជុលទី2ខាត់ខូចពូជណាខាត់ខូចពូជអត់បានពូជល្អទេវាជន់អាទូចមកជន់អាធំអញ្ចឹងមកវាខ្លាយហើយណានេះបាសម្រាប់បាមនសើពីពួកមនផេសិននេះពួកបងប្អូនចង់បានពូជមនយកទៅចិញ្ចឹមភេទពួកមនលំអមនខ្មែរអាចកំងកសានពី28បានតាមរយៈលេខទូរស័ព្ទ0952232328 889928 លេខទាំងពីរនេះមាន Telegram បងប្អូនអាចភ្ជាប់ Telegram សួរព័ត៌មានផ្សេងៗបានណាកសានជាងមានលក់ផ្នែកទូផ្ញាស់ពីខ្នាត100ពីខ្នាត48ពងរហូតដល់3-4-5,000ពងណានៅមាននឹងកសិដ្ឋានហ្នឹងអាចកំងបានតាមខ្នាតណាបងប្អូនចង់បានមានអ្នកទូផ្ញាស់យើងនឹងផលិតនៅកសិដ្ឋាននេះហ្មងអរគុណបងប្អូនដែលបានជួយចែកលេខនិងជួយ Subscribe តាម Channel YouTube និងជួយ Like Page កន្លងមកជួបគ្នាវីដេអូក្រោយទៀតបងប្អូនណាមានបញ្ហាបងប្អូនអាចឆាតតាម Telegram បានសួរព័ត៌មានតាម Telegram 0952232328 889928 គុកព័ត៌មានទាំងអស់ខ្ញុំនឹងឆ្លើយតបតាម Telegram វាលឿនណាវាលឿនជាងតាម Page ហើយបងប្អូនមានចម្ងល់ចង់បានពូជមន់តូចប្រភេទមន់តូចតូចលើទៅលម្អទេគេហៅមន់លម្អតាំងជៅអាហ្នឹងមានហើយនឹងប្រភេទមន់មង្គលពួកអាមង្គលកោថ្មធំធំហ្នឹងអាហ្នឹងក៏មានដែរហើយព្រៀបក៏មានច្រើនដែរព្រៀបពួកព្រៀបនេះព្រៀបពួកកញ្ញាពួកព្រៀបមន់ព្រៀបតោព្រៀបហ្នឹងមានហើយពួកមន់សពោះមន់នេះមន់នេះផេសិនណានេះហៅផេសិនពួកផេសិនអាហ្នឹងមានដែរកូនជំទង់ជំទង់ក៏មានដែរអានេះពួកកំឡោះហើយចិត្តពងហើយកូនជំទង់ជំទង់នៅខាងកើតនឹងមានណាតម្លៃចង់ដឹងតម្លៃអាចឆាតចូលសួរព័ត៌មានបានអែពួកមាត់ដងតានេះក៏មានដែរបងប្អូនចង់បានតូចក៏មានដែរឥឡូវវាចិត្តញាស់ទៀតហើយណាចង់បានតូចក៏បានចង់បានធំចង់ក៏បានណាចង់ដឹងតម្លៃតាក់ទងមកធំវាថ្លៃជាងតូចហើយប្រភេទពួកជើងលេខ1វាថ្លៃថ្លៃហ្នឹងណាមាប់ចំលម្អណាមាប់ចំលម្អតាមគេឋានបញ្ជាក់ក៏ថាមាត់នេះស៊ីច្រើនតិចស៊ីច្រើនជាងមាត់យើងតែវាប្លែកសម្រាប់លម្អដាក់តែហើយវាប្លែកដែរម្យ៉ាងដែរមាត់នេះភាគច្រើននៅស្រុកយើងគេចំសូវញ៉ាំឯងបើនៅស្រុកវៀតណាមគេញ៉ាំណាគេញ៉ាំមាន់ឆ្ងាញ់ថ្លៃហើយឆ្ងាញ់សាច់វាឆ្ងាញ់ដោយសារខ្ញុំទៅវៀតណាមគឺឃើញគេចាំច្រើនហើយរសជាតិវាឆ្ងាញ់ចឹងក៏តាមយកពូជមកចាំមកអានេះពួកអាជើងធំហ្នឹងគឺចាំឆាប់ធំជាងមាន់យើងតែវាស៊ីច្រើនជាង2-3ដងបច្ចាវាស៊ីច្រើនជាង2-3ដងជាមួយមាន់ខ្មែរយើងបើទម្ងន់ប៉ុណ្ណេះណាស៊ីច្រើនមែនតែការលូតលាស់វាខ្លាំងណាស់តែដាក់ប្រមាណស៊ីដែរធំមែនតើគេប៉ុណ្ណឹងតឡោកណាអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងឯងបងប្អូនចាប់អារម្មណ៍ចង់បានពូជមន់ពូជទូខ្ញុំឲ្យអាចតកតងមកកសិដ្ឋានឬក៏មកដល់កសិដ្ឋានផ្ទាល់មកបាយបាយ